ទស្សនីយ៍លោកអ្នកនាងបានស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពអានថ្ងៃនេះខ្ញុំបានសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃអង្គារ3កើតខែមករាឆ្នាំរកានៅភាសាពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី21ខែវិច្ឆិកាគ្រិស្តសករាជ2017លោកអ្នកនាងបានស្ដាប់វិទ្យុខ្មែរពិភពលោកជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នាទីសម្លេងរំដោះជាតិខ្មែរដោយថ្ងៃនេះកញ្ញាច័ន្ទលក្ខណានឹងលើកយកអត្ថបទពិភាក្សាមួយរបស់លោកវ៉ាន់សំណាងមានចំណងជើងថាមូលហេតុនៃព្រឹត្តិការណ៍ថ្ងៃ16វិច្ឆិកាឆ្នាំ2017មកអានជូនស្ដាប់ភាពបន្តនៃកិច្ចសន្ទនារបស់លោកកឹមច័ន្ទវងជាមួយលោកប៉ែនសារួមនិងលោកវ៉ាសរឿនជជែកគ្នាស្ដីពីធម៌សាមគ្គីរួចហើយមាននីតិសិភើអំពើឆ្លៀនពៀនរបស់ជួនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកូម៉ាអានជូនស្ដាប់ដោយលោកសានសវិតនីតិតន្ត្រីប្រចាំថ្ងៃនីតិសង្គមវិជ្ជារៀបរៀងដោយលោកខេងខេមរៈដែលលោកនឹងបន្តអានអត្ថបទស្តីពីកម្ពុជាក្រោមខ្មែរនិងវិបត្តិអន្តរជាតិតមកមាននីតិព្រះពុទ្ធសាសនាសម្ដែងដោយព្រះតេជគុណសានសុជារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនីតិពិធីនោះរៀបរៀងដោយលោកសានសុវត្ថិបាទហើយជាបឋមនេះសូមអញ្ជើញលោកនាងស្ដាប់នីតិសម្លេងរំដោះជាតិខ្មែរដោយថ្ងៃនេះកញ្ញាច័ន្ទលក្ខណានិងលោកយុវអត្ថបទវិភាគមួយរបស់លោកវ៉ាន់សំណាងមានចំណងជើងថាមូលហេតុនៃព្រឹត្តិការណ៍ថ្ងៃ16វិច្ឆិកាឆ្នាំ2017មកសូមជម្រាបសួរបងប្អូនទាំងអស់គ្នានិងលោកកឹមចន្ទវងនិងលោកវ៉ាសរឿនថ្ងៃនេះយើងបានចូលមកជួបជុំគ្នាម្ដងទៀតយើងរៀបរាប់អំពីខសាមគ្គីហើយយើងចូលដល់ក្នុងចំណុចការសាតគប់តើសាតគប់មានប៉ុន្មានយ៉ាងសូមអញ្ជើញលោកកឹមចន្ទវងបោះស្រាយនៅបំភ្លឺចែកជូនបងប្អូនយើងបាទសូមអញ្ជើញបាទខ្ញុំជំរាបសួរដល់អរលោកទាំងអស់ដែលនិយមស្ដាប់វិទ្យុខ្មែរពិភពលោកហើយនឹងសូមជំរាបសួរដល់លោកវេស្មិតទាំងពីរនឹងដែលធ្លាប់តែបានជជែកគ្នាមកហើយនៅក្នុងឱកាសនេះយើងនឹងបន្តការសកម្មហើយបន្តការសេពគប់នេះយើងមិនលើកតែពីចំណុចទេគឺថាចំណុចទី1គឺឥឡូវហ្នឹងពេលសេពគប់ពេលហើយនឹងបណ្ឌិតឬក៏អ្នកយើងធម្មតាសេពគប់អ្នកប្រាជ្ញណាខ្ញុំគាត់តែលើកថាពេលសេពគប់ពេលហ្នឹងហើយម្សិលមិញនេះគឺថ្ងៃនេះឬម្សិលមិញហ្នឹងខាងវិទ្យុអាស៊ីសេរីហ្នឹងគេបានផ្សព្វផ្សាយហើយថាកោចបហ្នឹងគឺបានណែចែកអាសនៈដល់គណៈបកផ្សេងៗមានគណៈបកផ្សេងបេកគណៈបកផ្នែកជប់ក្របមកតសង្គមឯងខ្ញុំមិនចាំទេប៉ុន្តែមាន4 5ដែលត្រូវណែចែកអាសនៈនឹងដូច្នេះហើយខ្ញុំចង់បញ្ជាក់ឲ្យបានច្បាស់ថាគេប្លន់អំណាចដូចដែលយើងបានអธิบายមកហើយថាប្លន់អំណាចរបស់ពលរដ្ឋនឹងទៅចែកឲ្យអ្នកដែលអត់មានបានជាប់មកមកកៅអីក៏អត់បានជាប់សោះឥឡូវហ្នឹងវាបែរទៅជាមានអាសនៈនៅក្នុងរដ្ឋសភានិងព្រឹទ្ធសភាថាដូច្នេះខ្ញុំគាត់តែរំលែកបន្តិចពីរឿងហ្នឹងហើយសូមបកគលភារៈហ្នឹងឲ្យទៅលោកសរួមដើម្បីនឹងខលរិកមិនផ្សេងផ្សេងឲ្យបញ្ជាក់អធិប្បាយឲ្យខ្ញុំនឹងបន្តអដែងកិច្ចការហ្នឹងបន្តទៀតជូនលោកប៉ែនសរួមមានប្រសាសន៍បាទសូមអញ្ជើញបាទសូមអរគុណលោកកឹមចន្ទវងតឡូវនេះយើងលើកយកពីការសាកគប់សាកពីលសាកគប់ពីលពីលសាកគប់ពីលបានន័យថាដូចបច្ចុប្បន្ននេះរដ្ឋាភិបាលរបស់លោកហ៊ុនសែនយើងអាចថាបានថាជាពីលហ្នឹងគឺព្រោះអីរដ្ឋាភិបាលបានសម្រេចចិត្តយកអសនៈរបស់សង្គ្រោះជាតិដែលជារាជបានគាំទ្ររបស់ឆ្នោតជូនទៅកាត់ឲ្យតំណែងរាជខាងអសប្រជាជនឹងឥឡូវរដ្ឋាភិបាលពីលរបស់លោកហ៊ុនសែននឹងបានយកអាសនៈដែលជាឆន្ទៈរបស់រាជខ្មែរនឹងយកទៅចែកពីលគ្នាក្រឹបខ្ញុំនិយាយផ្លូវចឹងទៅចេះតែចែកពីលគ្នាក្រឹបហើយតើពីលគ្នាក្រឹបនឹងទទួលឬមិនទទួលបើតាមធម្មតាទៅគេលួចរបស់ចោទាំងឡាយបើយើងជាមនុស្សល្អយើងមិនត្រូវទទួលយកនៅអំណោយដែលគេលួចបានយកមកឲ្យយើងយើងត្រូវទទួលនេះបើយើងត្រូវថាជាប់ចោតជួយយើងលួចយើងយករបស់ចោហើយដូច្នេះបានន័យថារដ្ឋាភិបាលលោកហ៊ុនសែនទៅថ្ងៃគឺមានថាតារដ្ឋាភិបាលពីលហើយគេយករបស់ទាំងអស់នោះទៅចែកជាជនពីលគ្នាទៀត
បាទខ្ញុំមានជាបរិបិណ្ឌនេះដូច្នេះខ្ញុំសូមប្រវេជូនលោកផ្កាចរឿនលោកមានទិពិចអ្វីនៅក្នុងផ្កាសាគុពៀសាគុពៀនេះបាទសូមអញ្ជើញបាទសូមអរគុណលោកវាគ្មិនទាំងពីរហើយសូមជម្រាបសួរដល់បងប្អូនជនជាតិខ្មែរក្នុងក្រៅប្រទេសបាទជាទីនឹករលឹកហើយសង្វេក្នុងចិត្តផងដែរណាបងប្អូនដែរបងប្អូនទាំងអស់គ្នាខ្ញុំដឹងថាទាំងក្រៅទាំងក្នុងមិនសប្បាយចិត្តទេណាដោយលោកវាគ្មិនទាំងពីរបានលើកឡើងមកហើយគឺលើកមុនក៏ចឹងដែរឥឡូវហ្នឹងយើងលើកឡើងអំពីការសែបគប់ណាសែបគប់ពៀលពួកពៀលសែបគប់ពៀលបណ្ឌិតសែបគប់បណ្ឌិតនៃទាំងអស់ហ្នឹងគឺថាយើងឃើញជាក់ស្ដែងតែម្ដងណាសប្ដាហ៍នេះយើងឃើញជាក់ស្ដែងទៅលើបុគ្គលដែលជាតួអង្គអ្នកដឹកនាំនៅប្រទេសកម្ពុជាយើងហ្នឹងគឺយើងឃើញរហូតដល់ពីទស្សវត្សមុនយើងធ្លាប់ដឹងថាដល់តែមានដល់តែស្ដាច់ពីលទេណោះស្ដាច់ពីលបណ្ឌិតពីលតែឥឡូវយើងឃើញហើយថារាប់ថាអ្នកខ្លះណាអីនៅសម័យនេះថ្មីហ្នឹងខ្ញុំធ្លាប់ឮបងប្អូនគាត់លើកឡើងថាមានបណ្ឌិតតែបើណាបណ្ឌិតគ្រាវគ្រូឬក៏បណ្ឌិតដែលបណ្ឌិតពីលណានិយាយចំណាបណ្ឌិតតែប៉ុន្មានបណ្ឌិតហើយពីលទៀតវាឡើងពីត្រួតណាចឹងហើយបានថាការសែបគប់សែបគប់ថាយើងអ្នកខ្លះគាត់ជាជនពីលប៉ុន្តែគាត់ដឹងខ្លួនគាត់មកសែបគប់បណ្ឌិតដើម្បីអីដើម្បីកែខ្លួនគាត់សិក្សារៀនសូត្រអំពីជីវិតថ្មីតែគាត់ត្រូវដើរនៅលើផ្លូវថ្មីមានគេថ្មីប៉ុន្តែបណ្ឌិតខ្លះអត់ឯពីលខ្លះហ្នឹងគឺគាត់អត់ភ្ញាក់រលឹកទេគឺគាត់នៅតែដដែលអញ្ចឹងឯងដូចជាសមាជិកដែលធ្លាប់ជាអតីតកម្មាភិបាលខ្មែរក្រហមពីចំនួនប៉ុលពតនោះឥឡូវយើងសម្លេងរំខានទៀតហើយសូមអធិស្ឋានផងដូច្នេះហើយយើងឃើញថាមានការលំបាកមែនទែននៅពេលដែលយើងជួបប្រទេសដែលអ្នកដឹកនាំមានកំណត់ពីលអញ្ចឹងបានសេចក្តីថាប្រទេសកម្ពុជាកន្លងមកហ្នឹងគឺមានអ្នកដឹកនាំពីលហ្នឹងច្រើនហើយតែកណាមានអ្នកដឹកនាំពីលហ្នឹងហើយគឺមានការបំផ្លិចបំផ្លាញជាតិហ្នឹងគឺនាំមកនៅក្តីមហន្តរាយវិនាសគ្រប់ជំនាន់កន្លងមកហ្នឹងយើងឃើញអញ្ចឹងហើយបានថាតែយើងទាំងអស់គ្នាសោកស្ដាយសោកក្នុងរែងមានតែនៅជីវិតរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋហ្នឹងគឺថាស្គាល់តែទុក្ខវេទនាមិនដែលស្រាក់ស្រានទេអញ្ចឹងសរុបសេចក្តីមកវិញគឺថាខ្ញុំសូមសង្ខេបត្រឹមប៉ុណ្្នឹងសិនហើយសូមបកលនីតិនេះជូនលោកសរុបហើយសូមនេះផងសំឡេងដែលបានឮរំខានហ្នឹងគឺថាសូមមិនខ្វល់ហើយលេខយ៉ាងណាកុំឲ្យមានការរំខានបាទសូមអរគុណសូមបកលជូនលោកសរុបបាទសូមអរគុណលោកវ៉ាសរឿនដូច្នេះដែលលោកលើកឡើងអំពីពីលសេះគប់ពីលហើយដែលជនពីលគឺដូចបានលើកឡើងមកអញ្ចឹងជាអតីតនៃខ្មែរក្រហមពីលគាត់ចូលមកក្នុងសម័យនេះហើយគាត់មិនផ្លាស់ប្ដូរចិត្តគំនិតទេគាត់នៅតែពីលដដែលពីលហ្នឹងដូច្នេះខ្ញុំសូមឲ្យលោកគុំច័ន្ទវងបន្តនៅពីលសេះគប់ពីលហ្នឹងបន្តទៅទៀតសូមអញ្ជើញបាទសូមអរគុណប៉ុន្តែយើងបានបច្ចៈខ្លះហើយគេថាពីលសេះគប់ពីលដូច្នេះគេលួចស្ទាន់មតិប្រជាជនពាក់កណ្ដាលនគរហ្នឹងយកទៅចែកគ្នាហើយហើយនឹងទុកឲ្យបងប្អូនពលរដ្ឋខ្មែរយើងទាំងអស់ទាំងនៅក្នុងស្រុកនិងក្រៅស្រុកគេវិនិច្ឆ័យចុះហើយដោយខាងវជុអតិរិយនេះគេបានលើកឡើងថាមានអ្នកខាងសង្គម Facebook ហ្នឹងក៏បានជាបន្តិចផ្ដាសាអានឹងទុកឲ្យនៅចឹងខ្ញុំគាត់ឥឡូវហ្នឹងខ្ញុំសូមលើកក្នុងសកលវិនិយកម្មពិភពលោកសប្ដថ្ងៃហ្នឹងក្រុមដែល32ហ្នឹងមាន5យ៉ាងគឺទី1សមាគមហើយនឹងអង្គការផ្សេងផ្សេងហើយទី2គណៈបកហើយទី3សាសនាហើយទី4ប្រទេសហើយទី5នឹងខាងសេដ្ឋកិច្ចនឹងហើយឬក៏ហៅពាណិជ្ជកម្មនៅក្នុងខាងសេដ្ឋកិច្ចនឹងក៏ចែកទៅជា5ដែរមានឧស្សាហកម្មណាឧស្សាហកម្មនឹងហើយសម្រាប់ធ្វើកិច្ចការផ្សេងផ្សេងដូចធំហើយខគឺណាឧស្សាហកម្មខាងសេវាណាទី2ឧស្សាហកម្មខាងពាណិជ្ជកម្មគឺការលក់ដូរនឹងទី3
ខាងគណៈបកសង្គ្រោះជាតិទេសូម្បីតែពលរដ្ឋខាងគណៈបក CPP នឹងក៏ចង់បានដែរ
chất chất rầy phiệp đại phần tay khía miên chùm rơ vây đại to vá đi chúng tôi đừng là to vá thì chạp đặc cục đừng là to vá thì chạp đặc cục nên là hai chúng tôi ở đây cho con phụ vị phần đây chỉ căng khang sang một kỳ trầm trầm giang nâng cơ sạch nhóm khuẩn đặc lưng đi bỏ trụ trái trái thế hay nhóm chân chế miền trầm ngon rừng cổ giang mấy chúng mấy chiếc trong ảnh thịt bài rừng cổ giang mấy phần tay xong trong hồi này việc mình chẳng có những chùi ảnh thịt bài đồng bây bị chạy ở bàn cho bạc lọt là ta chất lột miền cũng rất giang mấy cái rùi ta bây dưỡng hồi bộ rạch nét sạp nâng bàn thịt chà là nà phóng bị thay nhầm xong bộ cửa kia là cái chí chùn lột bàn xa ruộng mà xong bị chàng chơi mà bà ta xong ở cốn chúng tôi lột cùng chân vốn đại bàn ảnh thịt bài đi bộ rớp yang kemak kembali, now away dari pesanan tengah ini, saya kenyamko congin jubah ha yang cingku anak yang sembuh itu ya lupa ban lek langsir, kalau ciri kemai dari pu kerempil banjo amnat sebab kluun dan prarepotin jauh now set sebab pecih korat atau tak nol dari dari kluun ini ni hai ដូច្នេះហើយអ្នកនយោបាយ
บัณฑิตศาสตราจารย์หรือก็เนี่ยน่าก็บานได้ประซองกรุบอ้อมก็จังได้ประซองสนาจิตก็เยอะเตรอกิดประจานาต้องออกนี่ใบยลปีกาคาคาจำหนึ่งไอ้ขยมขยมจังสนองเฟ้อโดยแต่บัณฑิตบานเลือกลายจังยืนกู้ห้าขึ้นนี่ประกอบการห้าขึ้นนี่มอสมาคมองการเนี่ยเนี่ยในกราวประเทศนั้นนั่งเอาเฮ้ยยังดังที่ยังดังท่าเต้าเนี่ยนะสปาสไวน์นกกาจุยเกียร์อันนั้นยังไอดังเด็ดไปเชียร์โปรตกดดังเด็ดยังให้บานท่ายังกรมประกันเรืออังจำใบจะคณะกรรมการหรือก็สกรรมชวนไอ้หนึ่งตรงคณะป่านั้นอันนั้นวีอัตลงตะเลยเต้ไอ้เรื่องนั้นเรื่องประเทศเกียร์ต่างออกเนี่ยยังหาตัวหาเกตัวไปเกมันตัวอันนั้นยังดังไอ้ยังดังไอ้ยังดาวเนี่ยนี้เกมันลวีลวอลอาเปอร์ไปเรื่องประเทศเกียร์แต่นั้นก็เยอะก็สมกอตุกเตอร์เยอะก็เหมือนครั้งนี้ได้ให้ยมส้มสนมปอพองได้ปีเรื่องตรงเวอร์ตูริยัวได้ระดับอาเปอร์สับไงนั้นยังดังเท่าเงี้ยเวียเขาปรากฏได้เวียเหมือนแม่เกียร์ตรงเวอร์ได้มนุษย์เฟอร์ได้มนุษย์ธรรมดาเกมันเฟอร์จังเต็มปันแต่ยมส้มสนมปอบองโอนกับอ๋อเทียบไปเซ่เนี่ยได้สไลน์เกียร์แต่ใจแต่ชื่อจะอาไปเรื่องปรกเตนนั้นให้เกี่ยวกับเส้นเนี่ยได้ความตรอขณะปะสังกูเจียนนั้นโอนโอนเกี่ยวกับเส้นโอนโอนใส่ใส่นะในทางกลางประเทศนั้นคือทางเฟซบุ๊กนั้นคือจะแต่เจประชาอัดประชาอันนั้นขยมกระส้มสนุปอได้มันทอยเต้ให้ยืมมันเข้าเตะนะเจมนุโคยัดเข้าเตะกับมันตายไปอัดบ้านประชาใส่เตะอย่าบ้านแต่ตรำเจนะให้ตามประเทศก็อ้อไว้เนี่ยพวกเปรียบใบไซน์นี่แกอ๋อไปเนี่ยบานยืนเจตัดเจเตอร์ละหัวเตอร์ต่อโคต่อใจเนื้อตัดเจจังตาแล้วแกอ๋อไปเนี่ยใบยืนเตอร์ปั้งเตอร์ปั้งรอเรื่องรอให้จะบับตลอดไอ้ตามตาแล้วแกเพย์นะแล้วแกจับอารมณ์ไอ้ประธานยืนเจนะแล้วแกอ๋อไปเนี่ยนะยมทรงจะเรียบตามตรองไปใช้ยืนโจรวมนี้นะดัดเมดายเพื่อหยัดเพื่อไอ้ดัดเตอร์องกาถากีเกียร์นะไอ้ยังมันดังไทยยังเติร์ดเพื่อไอ้ที่เตะเลยนะยังนึกแก้งนะยังเคยนะขณะปั่นโยบายยังนึกแก้งโดยฉะนั้นไอ้ยังมีแต่สังคมแต่เลือกองการทางปีเกียเตะไอ้อเมริกันกี่บาทปรับยังเฮ้ยกี่ท่าเก้นึงช่วยไปเชียร์บูรัตไม่เก้เหมือนได้ท่าช่วยขณะปั่นโยบายไม่เตะโดยฉะนั้นบองโอนเติร์ดยั่วละต่างๆพอสั่งจะกี่ช่วยเฮ้ยก็กี่บาทปรับได้ท่าบองโอนเติร์ดแต่กราวชอล้างหรือก็พอได้ไอ้กี่ช่วยไอ้กี่จับยังบ่ยังมันพร้อมพักได้แต่เกเต้อันนั้นเกเหมือนแม่มาจ่าประเทศเกกับบ้าได้กับบ้าอาอังได้นะจะให้บองโอนเตยัวล่ะตรงนั้นยังจะฟังจะฟอร์โรเกเต้ให้เกเมียนตัวเนี่ยตีเกี้ยเนี่ยไทยรัสซาตันเดียบเนี่ยเลยตะกอนโลกนั้นอเมริกันเหมือนแม่โดยอ๋อโลกคลาอังกาคลาก็ท่าจะฟังไอ้อเมริกันให้ยังบ่เหมือนฟังอเมริกันเหมือนฟังอังกาทับกีเกียมันปังประเทศฮัตเลย์ใครต่างดับผมใบนึงเตะใต้ยังแต่ปังใส่ยังอัดเมียนเตะส่งใบแต่โลคนแสนก็ปังแต่แจ้งแต่ปังแต่หยุดนะแต่กอดเมียนแต่เฮียนเมียนไอ้ลายนั่งบอกโอ้แต่ยุ่งแต่อาตมนั่งให้เรื่องแต่เศรษฐกิจนะรัฐบาลเนี่ยนโยบายไม้ก็เกิดแต่ปีเรื่องนโยบายแต่เรื่องในเศรษฐกิจก็อัดเกิดเตะอะไรทั้งยังเคยอ่ะยังเคยค่ะเบอร์เซนเกลโลคนตายในแต่บรรทอดฟืออันนโยบายอะไรเข้าอันไกลเรื่องนึงเตี้ยเตะนะอันนั้นยังท่าคลอนให้คลอนยังไหมคือเศรษฐกิจนั่นคือเตะและดนดาเมนเทนอเมริกันเกมันแมนในเยลีสาวเจให้เรื่องประกอบลอยประกอบกับไอ้นั้นอ่อนโลกจำแต่มือตื่นนะขยมสกอตจะบานนะในตึกใดในนอร์ทอเมริกานี่ในประจำประเทศนี่คือขยมสกอตจะบานนะคือฉบับบอกเกนั่นคือเมียนอัติปอลเมนเทนเรื่องประกอบลอยประกอบตรอบสมบัติไอ้นั้นคืออ่อนโลกจำแต่มือตื่นนะไอ้ใจทางในอเมริกันนั่งในเยลีอ๋อลูกกงแต่ดังได้กงแต่ในจุดบาดกงเด็กจำแต่เมื่อเติร์จะให้บานทาขยมหูเจ็ดขยมส่งไปขนมเจ็ดเหม็นแตนแดนอ๋อลูกนะคลาวเปียเมย์เฮียนเปอร์เรื่องจังการขยมหูเจ็ดบ้านหูเจ็ดมันนักทาเติร์ในเย่อย่างไม่นะเวในเย่คลังตั้งใจโลแบบคลังไปวิจโรนะแล้วให้ขยมส่งตกในตีนี้เอาบองโอนจูนเจ็ดขมายพิจารณาถ้าเต้าเมย์ดักนอมขมายได้ยื่นเติร์พลาโดเอาดักนอมเติร์ไงอนาคตนั่งตายื่นเติร์เจริญเริ่มมนุษย์ระเบียบหนาหรือก็
บันดัดหรือก็เปี้ยหรือก็จวนงงคล้าหรือก็จวนเนี่ยปลายเนี่ยเจดดจังสมดาวเปรียบเรียนกับนักสมสังเขตแต่ปนังสมประกวนในตีจูนลงตัวรูปแบบมาสมองคนลงวาสเรียนดูชนะสมบองจันบวงลงกบจันบวงตาเมียนอนุสาใบบรรทออตีเตบาทสมเจนบ่าในยังเปรียบเรียนกับนักดูชนะยังคนไปแจกมาลองตีมาสังเกตโลกโลกใสในบ้านสลับหายเมียนจงงอลสมิตาแกตรงแบบย่อมกุมจันวงปีกระโหลกมวยผมเปิดมวยใบมาพีแฝดใบหรือก็ตามอีเมลจันวงจิ้มแอดยาฮูดัตคอมโดยใจยมบาลจำเรียบหายไปแค่สมจำเรียบเรียบนะจำเรียบแต่สมอคุณสมจำเรียบเรียบสมอคุณมาสมจำเรียบเรียบតាមរទីនេះសមាជិកលោករនាងស្នាប់នីតិសិភៅអំពើឆ្លៀនពៀនរបស់យួនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកុមារនិងបន្តអានជំស្ដាប់ដោយលោកសានសុវត្ថិសមាជិកស្ដាប់ដោយមិត្តរីភាពជម្រាបសួរអស់លោកនាងមែនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានតទៅទៀតនេះគឺជាវគ្គបន្តនៃសិភៅរឿងអំពើឆ្លៀនពៀនរបស់យួនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកុមារនៅស្រុកបារាំងកាពីម្សិលមិញខ្ញុំបាទអានដល់វគ្គត្រង់នេះបាទមកទល់ពេលនោះកំឡុងប្រយុទ្ធសរុបនៃភាគីទាំងពីរកើនលើសពី 90,000 នាក់កងទ័ពខ្មែរវាយបកទៅវិញហើយយួនដកថយប៉ុន្តែការដកថយនេះបានត្រូវចាត់ទុកដោយវិទ្យុភ្នំពេញនៅថ្ងៃទី6មករា1978ថាជាជ័យជំនះទាំងស្រុងរបស់កងទ័ពកម្ពុជាប្រជាធិបតេយ្យហើយកម្ពុជាបន្តបាញ់ផ្ទាក់ដោយប្រើកំភ្លើងធំ130មីលីម៉ែត្រទៅលើខេត្តចូវដុកនិងតៃនិញរហូតដល់ទស្សនកិច្ចរបស់យ៉ងងឿងយ៉ាប់នៅទីនោះក្នុងថ្ងៃទី19មករា1978ហើយតទៅនេះគឺជាវគ្គបន្តចំណែកខាងប្រទេសសៀមដើម្បីស្វែងរកភាពប្រក្រតីខាងទំនាក់ទំនងផ្លូវទូតរវាងប្រទេសទាំងពីររដ្ឋមន្ត្រីក្រសួងការបរទេសសៀមឧបទិដ្ឋបានមកទស្សនាក្រុងភ្នំពេញនៅថ្ងៃទី31មករា1978ហើយបន្តមករដ្ឋាភិបាលសៀមក៏អនុញ្ញាតឲ្យហាណូយបើកស្ថានទូតមួយនៅបាងកកក្រោយពីកិច្ចចរចាអស់រយៈពេលច្រើនខែនៅថ្ងៃទី5កុម្ភៈ1978យួនស្នើរកិច្ចចរចាការដកកងទ័ពចេញពីតំបន់ព្រំដែននិងការត្រួតពិនិត្យព្រំដែនពីអន្តរជាតិជាហូហែយួនស្នើរកិច្ចចរចាជានិច្ចមុនខ្មែរប៉ុន្តែអ្វីអ្វីដែលយួនបានស្នើជាលក្ខខណ្ឌរំលោភបំពានសម្រាប់ផលប្រយោជន៍របស់យួនហើយដែលកម្ពុជាប្រជាធិបតេយ្យមិនអាចយល់ស្របបានដូចជាភាពរឹងរូសរបស់យួនក្នុងការកាន់កាប់លើតំបន់ព្រំដែននៅភាគអេសាននៃកម្ពុជាជាដើមក៏មានខុសគ្នាពីដំបូន្មានរបស់ចិនដែលឲ្យកម្ពុជាជួបចរចាជាមួយយួនទៅតាមលក្ខខណ្ឌដែលយួនមិនត្រូវការគោរពដែរនៅដំណាច់ខែកុម្ភៈ1978គណៈកម្មាធិការមជ្ឈមនៃបកកុម្មុយនីសយួនបានសម្រេចចិត្តដើម្បីប្រកាសអំពីការគាំទ្រដល់ក្រុមទ័ពប្រឆាំងប៉ុលពតដែលស្ថិតនៅក្នុងដែនដីខ្មែរនៅឡើយតាមវិទ្យុហាណូយយួនបានផ្សាយជាភាសាខ្មែរដោយអំពាវនាវឲ្យខ្មែរក្រោកបះបោរប្រឆាំងប៉ុលពតហើយនៅដើមខែមីនាគាំទ្រដោយកងរថក្រោះយួនបានវាយប្រហារលើខេត្តនៅតាមតំបន់ព្រំដែនមានតាកែវកំពតព្រៃវែងនិងស្វាយរៀង
បន្តិចក្រោយមកនៅថ្ងៃទី4មីនាបានប្រមូលរយចិត្តសិបប្រាំបីក្រុមថ្មីនានានៃអ្នកបច្ចេកទេសនិងទីប្រឹក្សាយោធាចិនបានមកដល់ទីក្រុងភ្នំពេញពួកនេះមកមានញឹកក្នុងសំណងសម្រាប់ផ្លូវរថភ្លើងថ្មីដែលកាត់តម្រង់ពីភ្នំពេញទៅកំពង់សោមចាប់ពីថ្ងៃទី 26 ខែមីនាម្ប៉ែនប្រមូលរយចិត្តសិបប្រាំបីមានការបះបោនៅភូមិភាគបូព៌ាក្នុង បំណងដើម្បីស្រោចស្រង់បដិវត្តនិងដើម្បីកិច្ចខ្លួនពីការសម្រិតសម្រាំងមេដឹកនាំដែលនៅមានជីវិតក្រោយពេលបះបោជឿជាក់លើសារៈសំខាន់នៃចំណងមេត្រីភាពជាមួយយួនមេដឹកនាំខ្លះដូចជាហេងសំរិនបានសម្រេចចិត្តដើម្បីភៀសខ្លួនពីកម្ពុជានៅដំណាច់ឆ្នាំក្នុងពេលដែលការសម្រិតសម្រាំងដ៏តឹងរ៉ឹងកំពុងកើតមានទូទាំងភូមិភាគបូព៌ា เลขาธิการประจำผู้มีเพียรนี้สาวพึ่มเธออัตคีดกรรมาภิบาลมวยปนเนี่ยบรรเทาจับจองมวยปนเนี่ยตีดบรรเทาประหาชีวิตปลโยธีรับเมินเนี่ยได้รับประโยชน์ตั้งแต่ปีชนะมาปันประมวลร้อยเจ็ดสิบประชังระบอบสาธารณรัฐบรรเทาจนเลี้ยต่อการขาดกำปองฉนังจิตใจเนี่ยน้องจำนำนู่บรรเทาประหาชีวิตตามเพลิ้ว អ្នកផ្សេងទៀតតាមការអះអាងរបស់ប្រជារាស្ត្រខ្មែរនៅភ្នំសន្ទុកដឹកខ្ញុំបាទបានជួបផ្ទាល់ក្នុងដំណើរស្វែងរកគ្រួសារនៅឆ្នាំ1979បានត្រូវស្លាប់យ៉ាងវេទនាក្នុងសំណង់អាកាសយានដ្ឋានយោធាមួយនៅស្ដុកអាចរមៀសក្នុងខេត្តកំពង់ឆ្នាំងនៅថ្ងៃទី 28 កក្កដាឆ្នាំ1978រដ្ឋមន្ត្រីក្រសួងការពារជាតិសុនសេន បានទៅទស្សនាទីក្រុងប៉េកាំងតាមកិច្ចអញ្ជើញពីរដ្ឋមន្ត្រីក្រសួងការពារជាតិចិនមានភាពទំនងដែលចិនពន្យល់ថាមានគ្មានគម្រោងការដើម្បីធ្វើអន្តរាគមន៍ដោយផ្ទាល់នៅក្នុងវិវាទខ្មែរយួនហើយបដិសន្ធារកិច្ចចំពោះសុនសេនមិនសូវមានភាពកក់ក្តៅឡើយពេលត្រឡប់មកកម្ពុជាវិញសុនសេនបង្កើតបញ្ជាការដ្ឋានមួយនៅតាសាញ់ក្នុងខេត្តបាត់ដំបងមានឆ្ងាយប្រមាណ2សំលូត បញ្ជាការដ្ឋាននេះបានត្រូវទស្សនាដោយអ្នកសារព័ត៌មានចិននៅចុងឆ្នាំហើយត្រូវធ្លាក់ទៅក្នុងដៃយួននៅខែមេសា1979នៅពេលនោះឯកសារទាំងឡាយដែលរីលំអិតពីជំនួយចិនដល់កម្ពុជាបានត្រូវដណ្ដើមយកដោយកងទ័ពយួននៅថ្ងៃទី 26 ខែកក្កដា1979រយចិត្តសិបប្រាំបីវិទ្យុហាណូយបានពោលអះអាងថាពួកជំនាញការចិនកំពុងបង្ហាត់អាកាសយានិក អ្នកបើករថក្រោះនិងអ្នកបាញ់កំភ្លើងធំនៅកម្ពុជាហើយថាពួកនេះកំពុងស្ថាបនាអាកាសយានដ្ឋានយោធាដ៏ធំមួយនៅជិតកំពង់ឆ្នាំងពីថ្ងៃទី 5ទៅ 9វិច្ឆិកា1979នៅកម្ពុជាមានទស្សនកិច្ចរបស់សមាជិកនៃការិយាល័យនយោបាយចិនពីររូបគឺហ្វងដុងស៊ិននិងយូស៊ូលីជាអ្នកទទួលខុសត្រូវខាងសន្តិសុខរបស់មេដឹកនាំចិនដែលបានបង្ក្រាបពួកប៉ាតូកូ ជាអ្នកនិយមជួរអេនឡាយនៅពេកាំងបន្ទាប់ពីមរណភាព អគ្គលេខាធិការរងថ្មីនៃរបបប៉ុលពតឧទាហរណ៍ងួនកងជារហស្សនាមសម្រាប់តាម៉ុកចំណែកនួនជាបានត្រូវបន្ថយលំដាប់អំណាចនៅថ្ងៃទី3ធ្នូ1978វិទ្យុហាណូយបានប្រកាសអំពីការបង្កើតក្នុងថ្ងៃទី2ធ្នូ1978នៅរណសិរ្សបង្រួបបង្រួមមួយ ដើម្បីធ្វើជារណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលនៅក្រោមការដឹកនាំរបស់ហេងសំរិនជាស៊ីមហ៊ុនសែនប៉ែនសូវាន់នៅដើមខែមករា1979ថ្នាក់ដឹកនាំនៃកម្ពុជាប្រជាធិបតេយ្យបានសម្រេចចិត្តតាមពិធីការដើម្បីបោះបង់រដ្ឋធានីភ្នំពេញហើយចាប់ផ្ដើមសង្គ្រាមទឹកប្រៃវិញចំណែកខាងយួនដំណើរឆ្ពោះទៅទិសខាងលិចនិងគម្រោងសម្រាប់សហព័ន្ធឥណ្ឌូចិនរបស់គេជាមួយសហភាពសូវៀត មានដំណើរការទៅមុខជានិច្ចចំពោះទី 7អំពើឈ្លានពានពីប៉ាកុម្មុយនីសយួនលើកម្ពុជាចំណាន់ហេងសំរិនជាស៊ីមហ៊ុនសែនប៉ែនសូវាន់ដោយមានការជ្រោមជ្រែងពីសហភាពសូវៀតពីពេល
រលំនៃកម្ពុជាប្រជាធិបតេយ្យដល់រដ្ឋប្រហារឆ្នាំ1969ក្រោយការសឹកប្រាំពីរគឺដោយបញ្ច្រាស់ជាមួយការទទួលខុសត្រូវពិសេសដោយឡែករបស់ខ្លួនទៅលើឡាវនិងកម្ពុជាដែលយួនមិនព្រមទទួលស្គាល់នៅរាល់ការជ្រៀតជ្រែកទៅក្នុងដំណើរបដិវត្តនៃនយោបាយផ្ទៃក្នុងរបស់ពួកកុម្មុយនីស្តខ្មែរពុំមានការត្រិះរិះទាញហេតុផលណាមួយអាចមកទប់ទល់ ដោយរឿងមួយជាមួយទស្សនកថាស្ដីអំពីការឈ្លានពានរបស់យួនទៅលើឡាវនិងកម្ពុជាបានឡើយគឺដោយបញ្ច្រាស់ជាមួយអធិបតេយ្យពេញលិញរបស់ឡាវនិងកម្ពុជាដែលពួកយួនកុម្មុយនីសបានចង់ភ្ជាប់ខ្លួនជាមួយតាមរយៈការគ្រប់គ្រងរបស់ខ្លួនដល់រដ្ឋាភិបាលនាបច្ចុប្បន្ននៃប្រទេសទាំងពីរហើយនៅទីបំផុតទៅអនាគតត្រូវថិតនៅក្រោមឥទ្ធិពលរបស់យួនរហូតបបផាយដែលជួយជំរុញអំពើឈ្លានពាន ការប៉ុនប៉ងឈ្លានពានរបស់យួនមកលើកម្ពុជាបានត្រូវជំរុញបន្ថែមមួយកម្រិតទៀតដោយភាពសាហាវនៃវិវាទរវាងចិននិងសូវៀតដែលជោគជ័យតាំងពីជំនាន់ទសវត្សឆ្នាំ1960ហើយដែលបានលេចចេញជារូបភាពច្បាស់ឡើងនៅឆ្នាំ1968តាមការប្រជុំមុខរវាងចិននិងយួនដែលរហូតមកទល់ពេលនេះចិនមិនធ្លាប់បានចោទប្រកាន់ជាសាធារណៈនិងคล้ายទៅជាភ្នាក់ងារបិសាចរបស់សូវៀត នៅដើមឆ្នាំ1968ចិនមិនតាន់បានចាត់ទុកយួនថាដូចនេះទេដែលនៅរក្សាទម្ងន់នៃសំនួនពាក្យរបស់ខ្លួនជាមួយសហភាពសូវៀតចំណែកនៅតាមព្រំដែនការសម្ដែងអនុភាពរបស់យួនត្រូវបើកចំហររួចហើយតាមទស្សនៈវិស័យនេះចំណុចគួរចាប់អារម្មណ៍គឺអត្ថបទដែលបានត្រូវចុះផ្សាយនៅថ្ងៃទី30មករាឆ្នាំ1968ក្នុងទស្សនាវដី Pekang Information ស្ដីពី វិវាទ កម្ពុជា-យួន កត្តាសំខាន់មួយបញ្ជាក់ពីបញ្ហានេះជាហោហែចំនួនរវាងកម្ពុជានិងយួនជាផលិតផលមួយការចេញពីនយោបាយវៀតទីនីយមលើពិភពលោករបស់មូស្គូដែលដំណាក់ទាំងឡាយព្រោះតាំងទាំងឡាយសុទ្ធតែត្រូវបានរៀបរាប់ជាបន្តបន្ទាប់គឺការកំពៀពីសូវៀតដល់ឥណ្ឌាក្នុងចំនួនជាមួយប៉ាគីស្ថាននៅឆ្នាំ1969ការឆ្លៀតប្រើប្រាស់វិបត្តិនៅប្រទេសស៊ីប ឬไซប្រសក្នុងឆ្នាំ1969ការប្រើប្រាស់ទីហានបំរុងជាតិគុយបាដែលទទួលបៀវត្តសូវៀតដើម្បីធ្វើជាក្បាលស្ពានសម្រាប់ចម្លងដំណើរវៀតទីនីយមសូវៀតពីអង់ហ្គូឡាទៅអាហ្វ្រិកខាងត្បូងអន្តរាគមន៍សូវៀតនៅជ្រោយអាហ្វ្រិកនៅមជ្ឈិមបូព៌ានៅដើមបូព៌ានិងនៅអាហ្វហ្គានីស្ថាន ជាអត្ថន័យជាលក្ខថាសកម្មភាពនេះបានចាប់ផ្ដើមនៅចំនួនឆ្នាំ1970ហើយថាភាពរវាងចំពោះនយោបាយសូវៀតដែលកែប្រែរលការផ្ដួចផ្ដើមរបស់សូវៀតឲ្យទៅជាអំពើវៀតទីរបស់សូវៀតនេះស្ថិតនៅក្នុងខ្សែបន្ទាត់ត្រង់ភ្លឹងនៃទស្សនៈរបស់និកសឹន អាស៊ីភាគនេះពុំតាន់មានឈ្មោះក្នុងតារាងនៃបញ្ជីថ្មីរបស់មូស្គូភូមិភាគនេះបានត្រូវខ្ទាស់ជាប់ក្នុងវិវាទខ្មែរ-យួនជាភាពច្បាស់ក្រឡែតដោយថ្ងៃថាគឺសហភាពសូវៀតដែលជាអ្នកសារព្រោះការខ្វែងគំនិតគ្នានិងវិបត្តិនៅឥណ្ឌូចិនដោយចាក់ប្រេងទៅលើភ្លើងសូវៀតបង្ខូចហើយបរិហារអំពើពុតត្បុតរបស់ចិនតាមពិតដើម្បីបង្វែរមតិរបស់ពិភពលោក ពីគោលដៅនៃយុទ្ធសាស្ត្ររបស់សូវៀតសម្រាប់ដាក់តាំងអនុភាពដាច់គេរបស់ខ្លួននៅអាស៊ីភាគអាគ្នេយ៍នៅក្នុងអត្ថបទដ៏គួរឲ្យចាប់អារម្មណ៍នៃទស្សនាវដ្ដីចិនពាក្យពេចន៍មានថ្លែងត្រឹមតែអំពីការរិះគន់ចំពោះយួនប៉ុណ្ណោះទេការព្រមមានពីចិនមានលក្ខណៈច្បាស់លាស់ថាយួនត្រូវសម្របខ្លួននៅពីក្រោយចិនថាក្រុមហ្វាំវ៉ាន់ដុងនិងក្រុមប៉ុលពតត្រូវនៅក្នុងជួរ ទាំងនេះអនុញ្ញាតឲ្យយល់ថាចិនពុំមានការបញ្ជាក់ផ្ោះតាងណាទៀតក្នុងការតស៊ូរបស់ខ្លួនប្រឆាំងយួនក្រៅអំពីវិវាទរបស់ចិនជាមួយសូវៀតដែលឆេះជារងើកភ្លើងក្នុងចន្លោះពេលនោះភ្លើងប្រៃនិងឆេះរៀលឡើងនៅខែមេសា1969ក្រុមថ្នាក់ដឹកនាំយួនចាប់ផ្ដើមធ្វើមហាយាត្រាដើម្បីទៅសម្ដែង វិនតនកិច្ចចំពោះសហភាពសូវៀតនៅដំណាក់ឆ្នាំមេដឹកនាំយួនស្ទើរតែទាំងអស់នឹងបានទៅទស្សនាទីក្រុងមូស្គូនៅពេលនោះពលទាហានយួនប្រមាណ100,000នាក់
បានត្រូវប្រមូលផ្ដុំនៅតាមព្រំដែនខ្មែរយួនចាប់ផ្ដើមជ្រើសរើសខ្មែរនៅប្រទេសយួនដើម្បីបង្កើតកងកម្លាំងយោធាខ្មែរមួយដែលស្ថិតនៅក្រោមការត្រួតត្រារបស់ពួកគេនៅខែឧសភា1978ចិនបានសម្រេចចិត្តក្នុងការផ្ដាច់ជំនួយសម្រាប់យួននៅខែកក្កដា1979យួនបានប្រកាសជាទូទៅអំពីការត្រៀមខ្លួនទាំងឡាយដែលបានត្រូវរៀបចំហើយជាមួយការសម្ដែងការពិត ជាសាធារណៈការសម្ញែងខាងកម្លាំងបាយបានចាប់ផ្ដើមឡើងដោយចំហពីត្រឹមពេលនោះមកយួនបានក្លាយជាគំនូរផ្ដិតចម្លងបេះបិទចេញមុខនៃនយោបាយវៀតទីនិយមរបស់សូវៀតនៅឥណ្ឌូចិននិងជាខ្សែបណ្ដាញរបស់សូវៀតនៅអាស៊ីភាគអាគ្នេយ៍ដោយកិច្ចសន្យារបស់ហូជីមិញជាមួយអង្គការកុម្មុយនីស្តអន្តរជាតិ ដែលមានសហភាពសូវៀតជាមេខ្លោងតាំងតពីចំនួនទសវត្សឆ្នាំ1920មកម្លេះទូនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមស្លេះអំណានសភៅរឿងអំពើឆ្លៀតពៀនរបស់យួនមកលើកម្ពុជាតែប៉ុណ្ណេះសិនបាទចាំថ្ងៃក្រោយនឹងលើកយកមកបន្តអានជូនលោកនាងស្ដាប់ទៀតបាទសម្រាប់ថ្ងៃនេះសូមអរគុណនិងជម្រាបលា